ពិតលោកអ្នកសង្ឃរស់ទាំងឡាយចូលស្រាប់នៅពាក្យនោះដោយសេចក្តីគោរពធម្មសវនកាលោអយមបតន្តាបពិតលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌ធម្មសវនកាលោអយមបតន្តាបពិតលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌សូមអនុមោទនាសូមអនុមោទនាបុណ្យឆ្លងសូមស្ងាត់គ្រប់គ្រាផង បាទចឹងសូមរៀបញោមទាំងអស់យើងរៀបសម្រួលឥរិយាបថយ៉ាងណាអឺឲ្យបានសមរម្យទាំងអស់នេះឲ្យស្ងាត់បាទស្ងាត់ស្ដាប់អឺប្រសពប្រទានអវាទបន្តិចឯងបាទប្រហែលជា20នាទីចប់ហើយបាទតាំងចិត្តចេតនាយ៉ាងណាឲ្យស្ងប់ស្ងាត់ទាំងអស់គ្នាឲ្យមានរបៀបរៀបរយណាបាទអនុមោទនីអនុមោទនីព្រះធម៌ទេសនា នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការចំពោះព្រះភគវន្តមនីអរហន្តៈសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពសង្ខេបផ្លេចតែប៉ុណ្ណេះអ៊ីតោប្រាំងធម្មੰទេសសាមិដតីអំពីបតមស្ការសង្ខេបបែបខ្លីនេះទៅនៅក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទទាំងអស់បានរៀបចំកម្មពិធីសម្ពោធឆ្លងរបងនិងទ្វារតាំងពីម្សិលមិញរហូតមកទល់នឹងថ្ងៃនេះទៀតហើយបាននិមន្តធម្មកតិកាចារ្យធម្មកថាសម្ដែងធម៌ទេសនាគឺក្រែ3ទៅហើយក៏ឥឡូវនេះបានព្រះចៅអធិការវត្តព្រមព្រៀងនឹងគណៈកម្មការបាននិមន្តខ្ញុំបកូនណាអាត្មាភាពមកពីប្រទេសបារាំងក៏ហើយញោមចង់ស្ដាប់ធម៌បារាំងទេញោមក៏អត់ចេះស្ដាប់ធម៌បារាំងទេណោះព្រោះថាចង់ស្ដាប់ទៅនៅឆ្ងៀមញោមណាកុំនិយាយព្រោះធម៌បារាំងគឺញោមញោមស្ដាប់ទៅញោមនៅឆ្ងៀមញោមកុំនិយាយអានឹងស្ដាប់បានណាព្រោះតែបើសិនណាជាធម៌នៅសុខបិចកាំងស្មាមិនដឹងទេបងណាតែមុននឹងសម្ដែងធម៌ទេសនានៅក្នុងការនេះក៏ប្រធេរៈនៅខាងក្រោយលោកបួសច្រើនព្រះវស្សាមកហើយក៏ហើយនៅខាងស្ដាំអាត្មានេះក៏លោកបួសច្រើនព្រះវស្សាដូចគ្នាបើប៉ុន្តែសួរលោកភ័យទេបើលោកអត់ភ័យទេប៉ុណ្ណាម្សិលមិញមានតិនទឹកខ្លះក៏ភ័យថាចូលព្រឹកចូលព្រៃតន់ព្រឹកព្រោះតែសឹកតន់នៅក្មេងបើសឹកតន់នៅក្មេងប៉ុន្តែមកសួរព្រះអង្គសុផលដែរលោកថាមិនខ្លាចទេបើបាទលោកថាពេលអាត្មាថាលោកថាអត់ទាន់ពេញកន្លោះទេបងណាអញ្ចឹងលោកមិនទាន់ជាអឺ ចង់សឹកចង់អីទេបើលោកចង់នៅត្រទ្រង់ពុទ្ធសាសនាបើអឺព្រះអង្គប៉ាសុផលលោកជាប្រធេរៈមួយរូបបើមានគុណបំណាច់ច្រើនហៅថាព្រះពុទ្ធសាសនាហៅថាអាហុណយបុគ្គលក៏គឺជាបុគ្គលគួរគោរពគួរបូជាគួរប្រណិប័តពីព្រោះក្នុងចំណោមព្រះសង្ឃទាំង25អង្គហ្នឹងគឺមានតែលោកទេបើលើកជើងពៀមសមិញបើអាត្មាមកពីបារាំងជាយន្តហោះមកមានបានលើកជើងពៀនណាបើពីព្រោះអឺផ្ដល់កិត្តិយសចំពោះព្រះអង្គបើអាត្មាមកអឺស្រុកអាមេរិកកាំងប្រមាណលើកដូចជា8 9លើកហ្នឹងគឺដោយសារលោកដែរបងលោកជួយធានាតាំងពីឆ្នាំ2000 2005មកបងហើយមួយទៀតណាវត្តយើងនេះឈ្មោះវត្តអីញោមដឹងទេវត្តមនីរតនារាមប្រែថាម៉េចញោមវត្តមនីរតនារាមវត្តៈប្រែថាប្រព្រឹត្តប្រណិប័តចុះមនីវិញប្រែថាគ្រូប្រែថាអ្នកប្រាជ្ញរតនៈប្រែថាម៉េចញោមប្រែថាពេជ្រក៏បានប្រែថាកែវប្រែថាមាសក៏អារាមៈប្រែថាទីដែលគួរគោរពបូជាបើជាឧស្សានបើអញ្ចឹងវត្តមនីរតនារាមប្រែសេចក្តីឲ្យស្រួលបួលមកគឺថាវត្តអ្នកប្រាជ្ញហ្មងបងក៏ឃើញឯកលោកនៅទីនេះគឺមានសម្រេចអឺមានការចេះដឹងច្រើនបងណាមានព្រះអង្គសូត្រកំណាប់ហោហែហ្មងបងខាងឯកតកៈខាងកណាបបងណាហើយមានព្រះអង្គទៀតខាងរៀបចំចាត់ចែងខាងជាងអញ្ចឹងទៅបងហើយមានព្រះអង្គទៀតខាងដឹកជញ្ជូនមើលការខុសត្រូវបងអញ្ចឹងនៅទីនេះមនីវឌ្ឍនារាមប្រែថាវត្តអ្នកប្រាជ្ញបងហើយអាត្មាក៏មានកិត្តិយសអឺបានបច្ចោតិកាវត្តគណៈកម្មការក៏ដូចជាប្រធេរាធិរៈគ្រប់ព្រះអង្គផ្ដល់កិត្តិយសដល់អាត្មាច្រើនពីព្រោះវត្តមនីរតនារាមនេះបានធានាបើកូនសិស្សអាត្មាមកច្រើនដែរបើណាដល់ដូចប្រមាណហើយដូច4នាក់ហើយ4អង្គហើយបើតាំងទឹកអ៊ីមបើសឹមអ៊ីមលឹកជឿនឆៃសុខុមរហូតមកដល់ព្រះអង្គថនបើព្រះអង្គថនពីដើមឡើយលោកជាចៅតិកាវត្តនៅវត្តបណ្ណានៅគ្រោះវត្តស្មានឹងឯងបើលោកសិក្សារៀនសូត្រនៅខាងភ្នំពេញបើណាអញ្ចឹងលោកក៏មានចំណេះវិជ្ជាក្នុងការគ្រប់គ្រងខ្លះខ្លះចឹងដែរប៉ុណ្ណាប៉ុន្តែពេលណាខ្លះក៏មានការកង្វះខាតចឹងដែរបើហើយមួយទៀតក៏មកក៏ក្នុងការនេះក៏ថ្លែងអំណរគុណចឹងជ្រាលជ្រៅចំពោះមានញោមស៊ីមបំជាដើមបើហើយនឹងគណៈកម្មការក៏ដូចជាញាតិញោមពុទ្ធបរិស័ទបើដែលបានជួយធានាលោកនៅខាងស្រុកខ្មែរជាពិសេសគឺនៅវត្តខ្មែរនឹងឯងបងឲ្យមកគង់នៅជួយថែរក្សាសម្បត្តិវត្តមនីរតនារាមនៅទីនេះបងណាតាំងពីប្រហែលឆ្នាំរហូតមកទល់សប្តាហ៍ថ្ងៃនេះអឺមកចង់សួរមួយបង ចង់សួរជាសំណួរមួយតើញោមទាំងអស់គ្នាដែលអញ្ជើញមកដាក់បាតរាប់បាតអញ្ជើញមកអឺធ្វើបុណ្យធ្វើទាននៅទីនេះតើញោមចង់បានអីបងបងចង់បានសេចក្តីសុខបងអញ្ចឹងកាលនៅក្នុងគម្ពីរភាគ6ធម្មបទភាគ6ភិក្ខុសង្ឃបងក្នុងពុទ្ធសាសនាយើងហ្នឹងលោកពិភាក្សាគ្នាពិភាក្សាគ្នាថាបើសិនណាជាយើងកើតជាស្ដេចអឺយើងពិតជាមានសេចក្តីសុខណាស់ភិក្ខុអង្គមួយទៀតថាបើសិនណាជាយើងសឹកទៅយកប្រពន្ធស្អាតស្អាតទៅក៏មានសេចក្តីសុខដែរភិក្ខុអង្គទៀតតាំងបើសិនណាជាយើងមានប្រាក់កាក់លុយកាក់ច្រើនយើងនាំគ្នាសប្បាយទៅក៏ជាសេចក្តីសុខស្រួលមួយយ៉ាងដែរដំណឹងហ្នឹងលើដល់ព្រះបងបានព្រះអង្គទ្រង់ហៅភិក្ខុទាំងអស់ហ្នឹងមកទ្រង់ត្រាស់អឺសំដែងថាសុខោពុទ្ធានមុបាតោសុខាសធម្មទេសនាសុខាសង្ឃសៈសាមគ្គីសមគានំតបោសុខោបងសុខោពុទ្ធានមុបាតោកិរិយាកើតឡើងត្រាស់ដឹងឡើងនៃព្រះពុទ្ធទាំងឡាយជាហេតុនាំមកសេចក្តីសុខបងសេចក្តីសុខរបស់មនុស្សសត្វទាំងឡាយហេតុអីគ្រាន់តែព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោកនេះបានជាបានសេចក្តីសុខទៅវិញពីព្រោះព្រះអង្គបានកសាងនៅបារមីជាផ្សេងផ្សេងផ្សេងរាប់អសង្ខ័យជាតិមកហើយព្រះអង្គមានករុណាគុណវិសុទ្ធគុណបញ្ញាគុណសូម្បីតែព្រះអង្គទ្រង់ប្រសូតនៅជាពពោធិសត្វអគុលមស្មិលោកសៈសេតមស្មិលោកសៈអយមន្តមាជាទនដ្ឋិបណពវោអាត្មាអញជាកំពូលនៃលោកអាត្មាអញជាបុគ្គលប្រសើរជាងគេនៅក្នុងលោកអាត្មាអញជាបុគ្គលប្រសើរជាងគេនៅក្នុងលោកហើយអំលេះតទៅទៀតអាត្មាអញលែងការទៀតហើយបងបន្ទាប់មកទៀតព្រះអង្គទ្រង់ត្រាស់សម្ដែងនៅគាថាមុននឹងចេញទៅសាងពភ្នោះជាមួយនឹងនាងកេសាគោតមីដែលជាម្ដាយមីងថានិពុតានុអ្នកសាមេដានិពុតោនុអ្នកសោបៃតានិពុតានុអ្នកសានរីយសាយ៉ាងអិតិបសោបានសេចក្តីថាព្រះរាជបុត្រនេះបើបានជាបុត្រនៃនារីណាព្រះមេដាណាព្រះមេដានោះរលត់ទុកដោយពិតបើបានជាបុត្រនៃប្របីដាណាប្របីដានោះរលត់ទុកដោយពិតបើបានជាប្តីឬក៏ស្វាមីនារីណានារីនោះរលត់ទុកដោយពិតពរព្រះអង្គក៏ទ្រង់ព្យាយាមបានត្រាស់ដឹងឡើងនៅក្នុងលោកនេះពរចឹងហើយបានជានៅពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកនេះព្រះអង្គទ្រង់ទៅសម្ដែងពធមទេសនាប្រកាសពុទ្ធសាសនានៅក្នុងលោកយើងនេះពរក៏គឺនៅ នៅថ្ងៃពេញបូរមីខែអាសាឍក៏ជាថ្ងៃដែលព្រះសង្ឃវរណាចូលព្រះវស្សាហ្នឹងគេហៅថាអាសាលហបូជាបងណាអញ្ចឹងនៅក្នុងពុទ្ធសាសនាយើងគឺសំខាន់ណាស់បងគឺជាថ្ងៃដែលព្រះពុទ្ធសាសនាឧបដឹកឡើងនៅក្នុងថ្ងៃនឹងឯងបងថ្ងៃដែលព្រះសង្ឃចូលព្រះវស្សាហ្នឹងបងពវរណាហ្នឹងក៏ព្រះអង្គទ្រង់សម្ដែងធម៌បងអំពីជាតិបងជាតិទុក្ខាចរិយាពិទុក្ខាមរណំពិទុក្ខាសោកបរតិវទុក្ខតោមនសុបាយសាអបយេហិសម្បយុគោបយេហិបបយុគោបមនាលភិក្ខុទាំងឡាយជាតិគឺកិរិយាកើតឡើងជាហេតុនាំមកនៅសេចក្តីទុក្ខជារាសេចក្តីទ្រោមទ្រុឌទ្រោមក្រំគ្រាក៏ជាហេតុនាំមកនៅសេចក្តីទុក្ខក៏សេចមរណៈគឺសេចក្តីស្លាប់ក៏ជាហេតុនាំមកសេចក្តីទុក្ខការប្រត់ប្រាស់ចនិរាសេចក្តីសោកសៅទាំងអស់នេះគឺក៏ជាហេតុនាំមកសេចក្តីទុក្ខសត្វនិងសង្ខារដែលជាមិនជាទីស្រឡាញ់ជួបគ្នាក៏ជាហេតុនាំមកនៅសេចក្តីទុក្ខសេចក្តីប្រត់ប្រាស់ចនិរាសត្វនិងសង្ខារក៏ជាហេតុនាំមកសេចក្តីទុក្ខស្រឡាញ់របស់អីមួយហើយក៏មិនបានរបស់នោះក៏ជាហេតុនាំមកសេចក្តីទុក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ទេសនាចប់សពគ្រប់អស់ភិក្ខុទាំង5ព្រះអង្គក៏មានកោដញ្ញៈវបៈមហានាមអសិជិជាដើមហ្នឹងក៏បានសម្រេចនៅធម៌ក៏បានជាយើងកាន់ព្រះពុទ្ធសាសនារហូតមកសពមកទល់សប្តាហ៍ថ្ងៃនេះគឺបានន័យថាសខោពុទ្ធានមុបាតោការកើតឡើងការត្រាស់ដឹងឡើងនៃព្រះពុទ្ធទាំងឡាយនេះគឺនាំមកនូវសេចក្តីសុខព្រះអង្គទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកមានរយៈពេលប៉ុន្មានឆ្នាំបង45ព្រះវស្សាក្នុង45ព្រះវស្សានេះគឺព្រះអង្គមានកាលវិភាគច្បាស់លាស់ណាស់បងពពន់ហេបណ្ឌបាតាញ្ចៈពេលពើព្រះអង្គទ្រង់បណ្ឌបាតសាយនអេធម្មទេសនំពេលថ្ងៃសៀលទ្រង់សម្ដែងធម៌ទេសនានឹងជាដើមបងណានឹងជាហៅថាបព្វកិច្ចរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងនៅក្នុងលោកនេះក៏ធ្វើសត្វទាំងឡាយដែលផ្កាប់មុខក៏ឲ្យផ្ងាមុខឡើងធ្វើសត្វទាំងឡាយដែលមានសេចក្តីសោកឲ្យបាត់សេចក្តីសោកឡើងពសោកគឺមកកំពីអីពពេលមតោជាអតិសោកោពេលមតោជាអតិវិយ៉ាងពេលមតោវិមុតតសៈណដ្ឋិសោកោកតោបយ៉ាងពអញ្ចឹងបើយើងអស់នៅសេចក្តីស្រឡាញ់នៅក្នុងលោកនេះហើយគឺអស់ហើយសេចក្តីទុក្ខពកាលណាយើងមានសេចក្តីស្រឡាញ់គឺមានសេចក្តីទុក្ខណាហើយមួយទៀតសុខាសង្ឃសៈសាមគ្គីការសាមគ្គីរបស់ពួករបស់ក្រុមនាំមកនៅសេចក្តីសុខជាពិសេសគឺនៅក្នុងវត្តរាមនីមួយនីមួយបងណាតបោះដែលរុងរឿងដោយសារអីញោមដោយសារតបៈធម៌គឺការដុតកម្លោចនៅកិលេសជាដើមមានលោភៈទោសៈមោហៈនឹងជាដើមក៏បានរុងរឿងបានចុះស្ដេចក៏រុងរឿងបានដោយសារអីដោយសារពលបងណាតចំណែកខាងសាមណៈយើងក៏គឺបព្វជិតដែលរុងរឿងបានដោយមានសេរីសួស្តីឡើងគឺមិនមែនដោយសារតែទុះទាយមិនមែនជាខ្សែកថាមិនមែនជាធ្វើបែបទេបងណាគឺ វត្តប្រណិប័តបើកិច្ចវត្តប្រណិប័តព្រឹកងាកដូចជាមកធ្លាប់ឃើញអ្នកព្រះមហាថេរៈបើបងប៉ាសុផលជាដើមបើលោកមានកិច្ចប្រណិប័តនៅក្នុងវត្តលោកបើណាពេលល្ងាចប្រសង់ទោះបីប្រសង់ចាស់ក៏ដោយក្មេងក៏ដោយគឺមានវត្តប្រណិប័តបើព្រឹកល្ងាចថ្វាយបង្គំព្រឹកល្ងាចបើណាអញ្ចឹងវត្តយើងចង់បានសិរីសួស្តីគឺប្រសង់ត្រូវតែមានកាលវិភាគបើពុទ្ធព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោករយៈពេល45ព្រះវស្សានេះគឺព្រះអង្គទ្រង់មានពុទ្ធកិច្ច5យ៉ាងនឹងឯងបើអញ្ចឹងប្រសង់នៅក្នុងវត្តនីមួយៗចង់បានសិរីសួស្តីចង់បានមង្គលចង់បានឲ្យញាតិញោមពុទ្ធបរិស័ទមកធ្វើបុណ្យធ្វើទាននៅក្នុងទីវត្តនេះគឺត្រូវមានកាលវិភាគបើគឺកិច្ចវត្តប្រណិប័តនឹងឯងបើអញ្ចឹង20នាទីហើយបើមិនទាន់បាននិយាយតិចបងហើយមួយទៀតការធ្វើលបងវត្តធ្វើទ្វារវត្តបើចាត់ចូលជាទានអីញោមជាធម្មទានជាអវិសទានឬក៏ទានអីបើពុទ្ធទាននៅក្នុងពុទ្ធសាសនាយើងមាន4គឺជ័យជ័យវរៈទានបណ្ឌបាតទានសេនាសនៈទាននិងកលៀនភេសជ្ជៈទានបើអញ្ចឹងញោមទូលបងធ្វើទ្វារវត្តហ្នឹងគឺគេហៅថាសេនាសនៈទានគឺជាទានមួយនៅក្នុងវិន័យក្នុងពុទ្ធសាសនាហ្មងបើជាទានមានអានិសង្សច្រើនបើទាំងយប់ទាំងថ្ងៃបើអារាមរោបាវណៈរោបាយេជនីសេតុការកាបបញ្ចឧត្តបានញ្ចៈជាដើមហ្នឹងបើគឺបុណ្យទាំងយប់ទាំងថ្ងៃពេលណាដែលព្រះសង្ឃលោកប្រើប្រាស់ឬក៏ញាតិញោមភ្ញៀវមកស្នាក់នៅគឺមានអានិសង្សទាំងយប់ទាំងថ្ងៃបើអញ្ចឹងដូចជាញាតិញោមស្ដាប់បានទេញោមស្ដាប់បានខ្លះទេធម៌បារាំងបើដូចស្ងាត់ទេបើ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 អញ្ចឹងអាត្មាក៏មិនមានអីតទៅទៀតទេគ្រាន់តែការបកស្រាយសម្ដែងធម៌ទេសនាគ្រាន់តែជាផ្ដល់បើផ្ដល់គំនិតបើជាដាស់សតិបញ្ញាស្មារតីញោមឲ្យភ្ញាក់រលឹកឡើងតាមការពិតញោមចេះអស់ឲ្យធម៌ទាំងអស់ហ្នឹងបើប៉ុន្តែការសម្ដែងធម៌ទេសនាហ្នឹងគឺមួយអង្គមួយអង្គហ្នឹងមានការពន្យល់ខុសៗគ្នាតែប៉ុណ្ណេះទេព្រោះណាបើការសម្ដែងធម៌ទេសនាគ្រាន់តែជាដាស់សតិបញ្ញាស្មារតីញោមឲ្យចងចាំកន្លែងណាដែលមិនទាន់ចងចាំគឺឲ្យចងចាំកន្លែងណាដែលចងចាំឲ្យភ្លេចឲ្យចងចាំឡើងវិញបើអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំប្រគល់ណាអាត្មាភាពសូមប្រម៉ែប្រមូលនៅអត្ថអំណោយផលកុសលដែលញាតិញោមពុទ្ធបរិស័ទបានខំប្រឹងប្រែងលះបង់ដោយកាយវិចារចិត្តមកកសាងនៅវត្តអារាមវត្តមន្ទីរតនារាមយើងនេះបើហើយសូមឲ្យសូមប្រគិនពរសូមឲ្យព្រះមហាថេរៈគ្រប់ព្រះអង្គនិងអនុថេរៈមានសុខភាពល្អធ្វើដំណើរនិមន្តធ្វើដំណើរទៅវិញគឺថាសូមឲ្យមានសុខភាពហើយនិងសុវត្ថិភាពទៅតាមផ្លូវសូមញាតិញោមពុទ្ធបរិស័ទនៅក្នុងឱកាសនេះតែបានអញ្ជើញមកក្តីមិនបានអញ្ជើញមកក្តីក៏សូមឲ្យត្រជាក់ត្រជុំសុខដុមរមនានៅក្នុងក្រុមគ្រួសារសូមជួបប្រទះនៅបរិវារសម្បត្តិយសសម្បត្តិបញ្ញាសម្បត្តិព្រមទាំងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុសូមឲ្យលោកអ្នកមានបច្ចុប្បន្នអាយុយឺនយូរវណ្ណៈមានពរសម្បុរកាយល្អសុខៈ សូមឲ្យបានសេចក្តីសុខកាយសុខចិត្តពលៈសូមមានកម្លាំងកាយនិងកម្លាំងប្រាជ្ញាយ៉ាងយ៉ាងអច្ចតាំងតាំងតាំងខពមេវៈសមិច្ចតោអស់លោកអ្នកមានគូបំណងប៉ុនប៉ងប្រាថ្នាសម្បត្តិណាពរណាក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាទុសាធុចឹងតែអរលោកសូមកម្លាំងទៅបន្តទៅគ្រប់គ្នា ពុទ្ធយោខាลิตาโตสาวพุทโธธรรมโตตังโยคาลิตาธรรมโมธรรมโตตังนะมังสังเทโยคาลิตาโตสาวสังโฆธรรមโตตังนะมังនឹងឲ្យចឹងទៅយើងចង្ហាន់ប្រកេនលោកសិនចឹងសូមអស់លោកចាំថាតាមយើងខ្ញុំទាំងអស់គ្នាបាទ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអយ៉ាងណោភន្តេអយ៉ាងណោភន្តេបណ្ឌបាតោបណ្ឌបាតោអមិកោអមិកោអមេលតោអមេលតោអមេនេវេអមេនេវេឧបាតិតោឧបាតិតោយតាបេតោអាតិកេយតាបេតោអាតិកេគុណវន្ទេគុណវន្ទេទិសាអទិសាអ៊ីមੰសង្ឃពតាំងអ៊ីមੰសង្ឃពតាំងពុទ្ធប្រមុខាសាពុទ្ធប្រមុខាសាសង្ឃសាសង្ឃសាអេមេអេមេអេគុណវន្តាតយោតេគុណវន្តាតយោអ៊ីមੰសង្ឃពតាំងអ៊ីមੰសង្ឃពតាំងអតនោសន្តកੰវិយៈអតនោសន្តកੰវិយៈមញ្ញមេនីមញ្ញមេនីអនុមោទន្តោអនុមោទន្តោអនុមោទិថ្វានេអនុមោទិថ្វានេយតិចិតាយតិចិតាសម្បតិហេសម្បតិហេសមិច្ឆន្តោសមិច្ឆន្តោសពតុខាសពតុខាមញ្ចន្តោមញ្ចន្តោអ៊ីមីណាអ៊ីមីណានិសន្តិនេនិសន្តិនេទុតិយំបេទុតិយំបេតតិយំបេតតិយំបេបបិទ្ធព្រះគុំដែងសងដ៏ចម្រើនហើយបបិទ្ធព្រះគុំដែងសងដ៏ចម្រើនហើយរីចង្ហាន់បណ្ឌិបាតនៃយើងខ្ញុំទាំងឡាយនេះរីចង្ហាន់បណ្ឌិបាតនៃយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌យើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមឧទ្ទិសចំពោះសូមឧទ្ទិសចំពោះដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តានិងបិតាជាដើមនោះមានមេត្តានិងបិតាជាដើមនោះហើយយើងខ្ញុំទាំងឡាយហើយយើងខ្ញុំទាំងឡាយវេនៅសង្ឃពន្ធនេះវេនៅសង្ឃពន្ធនេះព្រមទាំងបរិខាព្រមទាំងបរិខាប្រគេ គេនដល់ព្រះសង្ឃ ប្រគេនដល់ព្រះសង្ឃ មានព្រះពុទ្ធជាប្រធាន មានព្រះពុទ្ធជាប្រធាន សូមលោកអ្នកដ៏មានគុណទាំងឡាយ សូមលោកអ្នកដ៏មានគុណទាំងឡាយ មានមេត្តានិងបិតាជាដើមនោះ មានមេត្តានិងបិតាជាដើមនោះ សំគាល់នៅសង្ឃភ័ព្វនេះ សំគាល់នៅសង្ឃភ័ព្វនេះ ថាដូចជារបស់នៃខ្លួន ថាដូចជារបស់នៃខ្លួន ហើយសូមអនុមោទនាយកចូល ហើយសូមអនុមោទនាយកចូល លុះអនុមោទនារួចហើយ លុះអនុមោទនារួចហើយ សូមឲ្យរួចរំដោះ សូមឲ្យរួចរំដោះ ចាទុកទោសនឹងពៀវរាទាំងពួង ចាទុកទោសនឹងពីវេរាទាំងពួង ឲ្យបានសម្រេច ឲ្យបានសម្រេច ដោយសម្បត្តិទាំងឡាយ3ប្រការ ដោយសម្បត្តិទាំងឡាយ3ប្រការ គឺសម្បត្តិមនុស្សមួយ គឺសម្បត្តិមនុស្សមួយ សម្បត្តិទេវតាមួយ សម្បត្តិទេវតាមួយ សម្បត្តិព្រះនិព្វានមួយ សម្បត្តិព្រះនិព្វានមួយ ដោយសំគួរ ដោយសំគួរ តាមសេចក្តីប្រាថ្នា តាមសេចក្តីប្រាថ្នា របស់លោកអ្នកដ៏មានគុណទាំងឡាយនោះចូល របស់លោកអ្នកដ៏មានគុណទាំងឡាយនោះចូល ដោយអំណាចផល្លានិសង្ឃ ដោយអំណាចផល្លានិសង្ឃ ដែលហូរជូនទៅ ដែលហូរជូនទៅ មិនដាច់និយម មិនដាច់និយម វរៈពីរដងផង អស់វិរៈពីរដងផង អស់វរៈបីដងផង អស់វិរៈបីដងផង ឡើងកេន សាធុសា